សំណោយមានប្រយោជន៍ជាច្រើនអានេចំពោះសុខភាពបើចោះធ្វើជាបញ្ជីឈ្មោះនោះវានឹងវែងអន្លាយតែម្ដងសំណោយភាពកំ plaign រីករាយអាចកាត់បន្ថយអារម្មណ៍នៃការឈឺចុកចាប់ពង្រឹងប្រព័ន្ធការពារខ្លួនធម្មពលសម្រួលទួលនីតិរបស់វិញ្ញាណឲ្យឆាប់ចេះឆាប់ដឹងសំណោយអាចការពារគ្រោះកើតជំងឺសរសៃឈាមនិងនាំឲ្យមានអារម្មណ៍ភ្លឺថ្លាបណ្ដេញភាពស្មុគស្មាញកាត់បន្ថយអារម្មណ៍មួម៉ង stress និងជំងឺធ្លាក់ទឹកចិត្តបានលាក់នឹងលាក់នេះមិនភ្លេចទេទួលនីតិនៃការសោយនៅក្នុងសង្គមអារម្មណ៍នឹងភាពរីករាយនឹងធ្វើឲ្យយើងមានទំនាក់ទំនងល្អជាមួយនឹងមនុស្សផ្សេងទៀតនៅក្នុងការរស់នៅប្រចាំថ្ងៃអ្នកវិទ្យាសាស្ត្រជាច្រើនដែលបានផ្ដោតការសិក្សាសំណោចទៅលើការព្យាបាលជំងឺបានប្រកាសថាប្រសិនបើគេចេះប្រើសំណោចការសោយអាចជាជំនួយដ៏ប្រសិទ្ធមួយនៅក្នុងការព្យាបាលពីព្រោះម្យ៉ាងសំណោចអាចបន្ធូរអារម្មណ៍ដែលនេះគឺជាវិធីសាស្ត្រមួយប្រហាក់ប្រហែលទៅនឹងការធ្វើលំហាត់ផ្លូវដង្ហើមនៃការធ្វើយូហ្គាម្យ៉ាងមួយទៀតសំណោចមានតួនាទីសំខាន់ក្នុងការរក្សាលំនឹងរបស់អារម្មណ៍សូមចងចាំថាខួរក្បាលមនុស្សត្រូវការសំណោចជារឿយរឿយយើងស្ដាប់ប្រសាសន៍របស់លោកវេជ្ជបណ្ឌិត Daniel Siboni គ្រូពេទ្យឯកទេសផ្នែកចិត្តសាស្ត្រនិងជាអ្នកនិពន្ធសៀវភៅ L'essence du rire Absolument d'ailleurs on en parlera tout à l'heure vous savez ជាការពិតណាស់ដែលថាសំណោចនាំមកនូវសុខភាពល្អក្រុមអ្នកឯកទេសផ្នែកសំណោយកំ plaign បានធ្វើការពិសោធន៍ដោយផ្ទាល់នៅក្នុងចំណោមអ្នកចូលចិត្តកំ plaign សោយសបាយឃើញថាសំណោយធ្វើឲ្យអរម៉ូននិងអង់ដូហ្វីនរបស់មនុស្សមានលក្ខណៈប្រសើរការគិតសុញមិនចេះសោយរីករាយហើយចេះតែសោយសបាយតែខាងសបកក្រៅមិនផុសចេញពីបេះដូងគឺពិតជាគួរឲ្យសោកស្ដាយណាស់ Et si la pensée ne rit pas s'il y a que le corps qui rit c'est dommage ក៏ប៉ុន្តែសួរថាតើសំណោយដូចគ្នាដែរឬទេយើងស្ដាប់ប្រសាសន៍លោកវិជ្ជមនិតជាបន្តទៀត Savez moi je dirais que les gens ne rient pas de la même chose ça c'est ប្រែប្រួលទៅតាមវប្បធម៌សង្គមនិងខុសគ្នាពីបុគ្គលម្នាក់ទៅបុគ្គលម្នាក់ក៏ប៉ុន្តែការញញឹមនិងការសើចគឺជាកាយវិការរបស់មនុស្សទូទៅមិនថាជាតិណាសាសនាក្រឬមាននោះទេវាគឺជាញាណសកលទោះបីជាគេមិនចេះនិយាយភាសាដូចគ្នាក៏ដោយក៏គេអាចយល់គ្នាបានដែរសំណោយគឺជាកាយវិការជាសកម្មភាពមនុស្សដែលផុសចេញដោយឯងឯងនិងមានទំនាក់ទំនងជាមួយនឹងអារម្មណ៍ពីរការបញ្ចេញអារម្មណ៍រីករាយជាការគេចចេញពីអារម្មណ៍ធុញថប់បារម្ភឬក៏ការប៉ះទង្គិចលាក់នឹងលាក់នៅក្នុងសហគមន៍ខ្លះសំណោយគឺជាការគ្រប់គ្រងនិងជាការផ្ទុះឡើងជំនួសការទះដៃអបអសាទរឬសរសើរនរណាម្នាក់សោយក៏ជាការចំអកឲ្យខ្លួនឯងការចំអកឲ្យខ្លួនឯងនេះវារឹតតែងាយធ្វើទៅទៀតប្រសិនបើមានមនុស្សម្នាក់ផ្សេងទៀតនៅចំពោះមុខយើងពីព្រោះនេះគឺជាការចំអកឲ្យខ្លួនឯងតាមរយៈការចំអកឲ្យមនុស្សម្នាក់ទៀតទាំងនេះគឺដើម្បីជម្រាបជូនអស់លោកលោកស្រីថាការសោយគឺជាចំណងនៃភាពរីករាយភាពសុខសាន្តរបស់មនុស្សប្រសិនបើកំពុងតែមានទុក្ខព្រួយហើយគ្រប់គ្នាទាំងអស់នៅលើពិភពលោកបើគេផ្ទុះសំណោចឡើងបានន័យថាជាសញ្ញានៃភាពប្រសើរហើយ On est bien sur toute la terre qui est ronde c'est le même problème qui court comment quand on n'est plus très bien comment être un peu mieux អ្នកឯកទេសខាងសំណោចបានអះអាងថាសំណោចគឺជាចំណងដែលមិនអាចផ្ដាច់បានពីសុខភាពសំណោចគឺជាអ្នករក្សាលំនឹងរបស់មនុស្សទូទៅក៏ប៉ុន្តែនិន្នាការនៃសំណោចតែងតែថយចុះទៅតាមវ័យតើនេះមកពីមូលហេតុអ្វីមនុស្សចាស់ទៅភ្លេចសោចឬយ៉ាងណាC'est-à-dire qu'en vieillissant, vous savez, dans les sociétés occidentales... ...pi bạc comme notre nappe à nhà này, pi prô tha nơi khu nông sông cung bà răng, rư ko sông cung nơi prate chuyên lươn, mân nụ cha chan rút nơi đạch đòi lấy, tại anh ai cả. Cá sau sắp bái tờ ca mi mân nụ chan nơi chôm chất, rư ko dạng hỏi nát tờ mi mân nụ pi nhẹ kron nông bàn chlòi chlòng khu nế, tờ bái miên ca tu sông nội lãng bàn. Mà dạng bình tiết, nẹ khlác bần tờ ca lên sau ở bấy tê, pi prô vi ai bạc bò đò មនុស្សមិនសូវមើងម៉ាត់ឡាជាពិសេសនៅតាមទីក្រុងធំធំនៅតាមប្រទេសដែលមានការងារចង្អៀតជាក់ស្ដែងនៅប្រទេសជប៉ុនគេត្រូវបង្ខំចិត្តបង្កើតមុខវិជ្ជាសោយក្នុងវិញ្ញាសាប្រឡងបាក់ឌុបពួកគេត្រូវរៀនសោយរៀនពីរបៀបរបបនៃសំណោចនៃការសោយញញឹមឡើងវិញគួរឲ្យហួសចិត្តទេថ្មីថ្មីនេះអ្នកស្រាវជ្រាវជនជាតិអាមេរិកទើបបានចេញផ្សាយលទ្ធផលនៃការសិក្សារបស់គាត់ថាសំណោចមានប្រសិទ្ធភាពដូចជាប្រភេទគ្រឿងញៀនម្យ៉ាងលោកហ៊ានសន្និដ្ឋានបែបនេះដោយសំអាងទៅលើការថតខួរក្បាលតាមប្រព័ន្ធម៉ាញេទិក EEM បានបង្ហាញថាបើមនុស្សសោចឬជួបនឹងភាពកំ plo កំ plaign
នោះខួរក្បាលផ្នែកខាងឆ្វេងដែលជាប្រព័ន្ធប្រសាទនៃអារម្មណ៍រីករាយនិងមានសកម្មភាពភ្លាមប្រព័ន្ធប្រសាទផ្នែកខាងឆ្វេងនេះមានសកម្មភាពគឺវានៅទៅបើកផ្លូវដល់សារធាតុម្យ៉ាងនៃប្រព័ន្ធប្រសាទដើម្បីជួយសម្រួលសម្ពាធឈាមពេលនេះអ្នកស្រាវជ្រាវវិទ្យាសាស្ត្រទំនងជានឹងកំពុងតែគិតរកពីរបបកំហើញថ្មីដើម្បីប្រឆាំងនឹងជំងឺធ្លាក់ទឹកចិត្តផងនៅតាមប្រទេសជឿនលឿនមានជាអាចនៅប្រទេសបារាំងការសោយត្រូវបានគេចាត់ទុកថាជាថ្នាំម្យ៉ាងប្រឆាំងនឹងជំងឺផ្លូវចិត្តឬក៏ជំងឺខូចទឹកចិត្តការកំ plot កំ plain គឺជាជំនួយដ៏សំខាន់មួយក្នុងការព្យាបាលជំងឺជាពិសេសនៅក្នុងមន្ទីរពេទ្យកុមារឧទាហរណ៍ជាក់ស្ដែងនៅចំពោះមុខកុមារម្នាក់ដែលកំពុងតែយំព្រោះខ្លាចមជុលបើមានអ្នកកំ plain ណាម្នាក់មកធ្លុកនៅចំពោះមុខកុមារនោះភ្លាមនោះកុមារនឹងភ្លេចឈឺនឹងធ្វើនឹងទទួលបានការព្យាបាលដោយស្រួលដូច្នេះសូមចងចាំថាបើមានឱកាសគួរតែសើចរីករាយឲ្យថ្លាបេះដូងកងរុំចាំតតែមានរោគគៀបជាតិហើយទើបប្រឹងសើចជាក្រោយអីឲ្យសោះអ